ហើយមិនស្រាវជ្រាវរស្រាវជ្រាវមើលថារូបចម្លាក់ហ្នឹងស្ត្រីឬក៏ប្រុសបែរប្រភពទៅទិសខាងណាហើយព្រះពុទ្ធតែគោរពរាល់ថ្ងៃថាតែព្រះពុទ្ធព្រះសមណគោតមហ្នឹងទ្រង់បែរប្រភពទៅទិសខាងណាដល់ពេលរូបចម្លាក់មានរូបចម្លាក់បែរប្រភពទៅទិសខាងលិចហើយព្រះពុទ្ធសមណគោតមបែរទៅទិសខាងកើតមកនិយាយថាព្រះពុទ្ធតែមួយដដែលហើយរូបរាងស្រីថាប្រុស ហើយរូបទាំងអស់នេះសុទ្ធតែជាទូទៅរូបរូបព្រះបដិមាជារូបអឺព្រះព្រះស្ត្រីខ្មែរគឺច្រើនអង្គនេះជារូបព្រះព្រះបដិមាដែលអឺដាច់ដាច់ដោយឡែកអញ្ចឹងវាត្រូវជន់ជន់អឺដេរឆានទាំងអស់នោះវាវាយកំតិចវាអាប្រកេះអឺអឺវាយមានសដន់វាយអឺសដន់បរៀបស្មើធ្វើឲ្យដូចជាបរោះអញ្ចឹងប៉ុន្តែរូបរាងនៅតែជាស្ត្រីដដែលទេណាមើលមើលច្បាស់រូបរាងនៅតែជាស្ត្រីហើយ នឹងរូបទាំងអស់នោះវាអាចលើកលួចយកទៅដាក់ប្រទេសវាគ្រប់បែបគ្រប់យ៉ាងវាយកំទេចបានប៉ុន្តែទ្រង់បានដឹងគឺឆ្លាក់នៅតាមជាងទៀតតាមជាងសត្វតែរូបស្ត្រីទាំងអស់តំណាងឲ្យព្រះមេនិរវបេកោចារីរបស់យើងទាំងអស់ដាក់តាមជញ្ជាំងហើយនៅតែដាប់ឲ្យមានចុងស្ដន់ដើម្បីអីដើម្បីបរិហា